បាទសូមអនុញ្ញាតគោរពជំនឿសួរអលោករស្មីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់ការជជែកគ្នាសាស្ត្រជាថ្មីជាមួយនឹងនេតិព័ត៌មានអន្តរជាតិរបស់ក្រមកងឯកវ៉ាងថ្ងៃនេះផងដែរក្រមកងឯកវ៉ាងបានលើកយកទៅព័ត៌មានអន្តរជាតិថ្មីនឹងតនហាត់ការដើម្បីយកមកជម្រាបចាក់ជូនដល់បងប្អូនប្រិមិត្តឲ្យបានតណ្ណស្ដាប់និងទស្សនាដូចតទៅនេះហើយព័ត៌មានដំបូងនេះគឺដាក់ចំណងជើងថាការវិយប្រយោជន៍គ្នានៅក្នុងទីក្រុងការ៉ែននៅតែបន្តធ្វើឲ្យប្រជាពលរដ្ឋមីយ៉ាន់ម៉ាជាង2500អ្នករត់ រដ្ឋមន្ត្រីថ្ងៃសុក្រទី17ខែធ្នូឆ្នាំ2021កន្លងទៅថ្មីៗការវាយប្រហារប្រយុទ្ធគ្នាយ៉ាងខ្លាំងរវាងกองតោបរដ្ឋាភិបាលยูធីមីយ៉ាន់ម៉ានិងกองកម្លាំងជំនាញពិសេសតេកការែន KNU នៅតែបន្តឱ្យសកម្មភាពខ្លាំងក្លាធ្វើឱ្យប្រជាពលរដ្ឋភូមិជាង2500អ្នកបំភាក្លូនឆ្លងដែនចូលទៅកាន់ទឹកដីនៅប្រទេសថៃ បតាមទីភ្នាក់ងារសារព័ត៌មាន Reuters បានជិះផ្សាយការពិព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2021ថាគិតមកទល់ថ្ងៃសុក្រទី17ខែធ្នូគឺមានរយៈពេល3ថ្ងៃកន្លងមកហើយក្នុងការវិវាទប្រយុទ្ធគ្នារវាងกองទ័ពនៃរបបយោធាមីយ៉ាន់ម៉ាឬក៏ភូមានិងกองកម្លាំងជនជាតិភាគតិច Karen ហៅកាត់ថា KNU នៅតែបន្តដោយកាន់មានសកម្មភាពខ្លាំងឡើងៗសកម្មភាពវិវាទប្រហារប្រយុទ្ធគ្នាយ៉ាងបង្ហោជាមនេះធ្វើឲ្យប្រជាប្រដ្ឋភូមាស្រ럽ទាំងអស់គឺ2503នាក់ ហើយក្នុងនោះមានកម្មាចំនួន543អ្នកបានរត់ភៀសខ្លួនឆ្លងដែនចូលទៅកាន់ទឹកដីនៃប្រទេសថៃផងដែរប្រព័ន្ធសັບស្រាយនៅក្នុងស្រុកនៃប្រទេសមីយ៉ាន់ម៉ាបានរាយការណ៍ថាការវាប្រហារប្រយុទ្ធគ្នាយ៉ាងខ្លាំងរវាងកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនិងកងកម្លាំងជនជាតិភៀសតិចបានកើតមានឡើងកាលពីថ្ងៃពុទ្ធទី15ខែធ្នូឆ្នាំ2021ក្រោយពេលដែលកងកម្លាំងរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានចូលទៅកាន់ទឹកដីការ៉ែនហើយដើរចាប់ខ្លួនក្រុមអ្នកប្រឆាំងជាច្រើនអ្នករួមទាំងអតីតសមាជិកសភាមកពីអតីត របស់លោកស្រីអងសាំងស៊ូជីដែលត្រូវពួកយោធាធ្វើរបរហាកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅនោះ KNU គឺជាកងកម្លាំងជន់ជាតិដើមភៀតតិចដ៏ធំមួយនៅក្នុងប្រទេសមីយ៉ាន់ម៉ាពួកគេគឺមានមូលដ្ឋាននៅក្នុងរដ្ឋការ៉ែនភៀតអាខ្នេនៃប្រទេសមីយ៉ាន់ម៉ាហើយស្ថិតនៅជាប់ព្រំដែនថៃក្រៅពីដើមមានប្រជាជនសរុបទាំងអស់គឺ1.6លាននាក់នោះគឺយ៉ាងណាក៏ដោយរហូតមធ្យមປີនេះគេនៅមិនទាន់មានរបាយការណ៍ផ្លូវការមួយដែលបញ្ជាក់អំពីចំនួនមនុស្សស្លាប់និងរបួសឬក៏តម្ហុំ នៅ লাই នោះទីដោយ লাই សារព័ត៌មានក្នុងស្រុកមីយ៉ាន់ម៉ាបានចេញផ្សាយថាកងកម្លាំងនៃរបបយោធាមីយ៉ាន់ម៉ាចឹងហោចណាស់18នាក់បានបាត់បង់ជីវិតជាមួយគ្នានេះផងដែរទីភ្នាក់ងារសារព័ត៌មាន AFP ក៏បានចេញផ្សាយការបិថ្ងៃទី17ខែធ្នូឆ្នាំ2021ថាពួកយោធារបស់រដ្ឋាភិបាលយោធាបានវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងជាមួយនឹងក្រុមឧទ្ទាមជនជាតិភៀតតេច សម្ព័ន្ធយោធាការ៉ែនកាលពីថ្ងៃពុធទី15ខែធ្នូឆ្នាំ2021នៅក្នុងទីក្រុងឡៃកាយកបានស្ថិតនៅជិតព្រំដែនប្រទេសថៃការវាប្រហារប្រយុទ្ធគ្នាយ៉ាងខ្លាំងបានធ្វើឲ្យអ្នកភូមិរាប់រយនាក់រត់គេចខ្លួនឆ្លងកាត់ព្រំដែនមួយដែលជាផ្នែកនៃព្រំដែនរវាងប្រទេសមីយ៉ាន់ម៉ានិងប្រទេសថៃមន្ត្រីរដ្ឋាភិបាលរបស់ថៃម្នាក់សមមិនប្រាប់អត្តសញ្ញាណបានបញ្ជាក់ថាជនជាតិភូមិឬក៏មីយ៉ាន់ម៉ាចំនួន700នាក់បានឆ្លងដែនរវាងប្រទេសទាំងពីរចំណែកឯអាជ្ញាធរថៃក៏បានបដិសេធអាហារនៅទីជំរកដល់ ភ្ញាក់លូនតេងនុបផងដែរដៃលោកស្រីអក្យលិកាធិការនៃអង្គការស្ត្រីការ៉ែនបានបញ្ជាក់ថាអ្នកភូមិជនជាតិភូមិរហូតដល់ទៅ1000អ្នកត្រូវបានអនុញ្ញាតឲ្យឆ្លងដែនបន្ទាប់ពីមេដឹកនាំសហគមន៍បានចរចាជាមួយនឹងអាញាថូថៃចំនួនមនុស្សស្លាប់ដែលជួសនៅហ្វីលីពីនកើនហួ20អ្នក យ៉ាងតិចមនុស្សចំនួន23នាក់បានស្លាប់នៅក្នុងខ្ចូរដ៏ខ្លាំងដែលបាន veio ប្រហារហ្វីលីពីនកាលពីថ្ងៃព្រហស្បតិ៍និងថ្ងៃសកនៅពេលដែលមានរបាយការណ៍អំពីការបងកមហន្តរាយដោយសារខ្ចូរនៅតាមកោះ ហ្វីលីពីនមនុស្សជាង3000នាក់បានចម្លៀសចេញពីផ្លូវភ្ជុនិងតំបន់ងាយរងគ្រោះនៅមុនពេលភ្ជុឈ្មោះរ៉ៃមកដល់ភីកខੰងតបោកនិងកណ្ដាលប្រទេសកាលពីថ្ងៃទី16ខែធ្នូវាបានរំលងដើមឈើបង្គោលភ្លើងបង្គោលទូកមនីកុំនិងបំផ្លាញដំបូលផ្ទះរពាន់រូបភាពពីឱកាសបង្ហាញការបំផ្លិចបំផ្លាញទូទៅនៅក្នុងទីប្រជុំជនហេណេរាល់លូណាកន្លែងពេញនិយមសម្រាប់អ្នកជីកកដាលើទឹកនិងអ្នកទេសចរសម្រាប់បុនណូអែលតែនៅទីនោះឥឡូវដំបូលអាគារ ត្រូវហែកដាច់ជាបំណែកបំណែកនឹងឆ្នេរសមុទ្រអង្ថ្ងៃពိုးពេញទៅដោយគំតិកគំទីក្រៅផ្ជោះចេញផុតទៅកោះឌីណាកាតក្បែរនោះត្រូវបានបំផ្លាញរៀបដល់ដីដោយផ្ទះទูกនឹងខ្សែចម្ការត្រូវបំផ្លាញគ្មានលើកលែងខណៈទឹកភ្លើងត្រូវបានការបដាច់រាយដែលបោះពួយក្នុងលបឿន150គីឡូម៉ែត្រក្នុងមួយម៉ោងបានបក់កាត់ហ្វីលីពីនដោយនាំមកនៅទឹកភ្លៀងយ៉ាងច្រើនបងកកាលិចលង់ភូមិផងដែរនៅត្រឹមថ្ងៃសៅរ៍ទី18ថ្ងៃនេះបានបន្តសមុទ្រចិនខាងត្បូងនឹង កំពង់សម្ដៅទៅប្រទេសវៀតណាមឥឡូវគ្រប់ទីតាំងជាពីរទីក្រុងណាដាំងដល់ខេត្តខាញ់ហឺនៅតាមឆ្នេរសមុទ្ររបស់វៀតណាមកំពង់ជលះមនុស្សចេញពីតំបន់ងាយរងគ្រោះនិងប្រកាសឲ្យទូកនិងកប៉ាល់ចោតដោយសារតែព្យុះរាយកំពង់ធ្វើដំណើរមកការពេលថ្ងៃសុកក្រុងណាដាំនិងខេត្តភិកដាលចំនួន5បានស្នើសុំនាវីនេសាទទឹកជ្រៅស្ថិតនៅផែរបស់គេក៏ប្រថុយចេញទៅនេសាទដោយសារព្យុះរាយផ្ដុំនៅលើសមុទ្រចិនខាងត្បូងចំណែកនាវីដែល បានចេញទៅសមត់ឲ្យត្រូវប្រយ័ត្នស្វែងរកជំងឺរោគអង្គការសុខភាពពិភពលោកបានអនុម័តវ៉ាក់សាំងការពារជំងឺ Covid-19 ប្រភេទថ្មីមួយទៀត អង្គការសុខភាពពិភពលោកបានអនុម័តការយល់ព្រមចំពោះលទ្ធភាពប្រោរប្រាសជាបន្តចំពោះវ៉ាក់សាំងការពារជំងឺកូវីដ -19 ដែលផលិតដោយវិជាស្ថាន Serum នៃប្រទេសឥណ្ឌាក្រោមអាជ្ញាប័ណ្ណពីក្រុមហ៊ុនជីវបច្ចេកវិទ្យាអាមេរិក Novavax គណៈនេះប៉ាសាំងទី9ហើយដែលត្រូវបានអនុម័តពីអង្គការសុខភាពពិភពលោកក្រោយការសាកល្បងលើរាងកាយមនុស្សរួចរាល់បើតាមសេចក្តីប្រកាសព័ត៌មានមួយកាលពីថ្ងៃសក WHO បានបញ្ជាក់ថាការអនុម័តការចុះបញ្ជីដល់ការប្រើប្រាស់នៅក្នុងក្រីអសញ្ញចំពោះវ៉ាក់សាំងឈ្មោះ Covovax គឺជាជំនាញដ៏ល្អមួយដើម្បីចពោះទៅមុខក្នុងកិច្ចខិតខំប្រឹងប្រែងបន្តទៀតដល់ការចាក់ថ្នាំបងការដល់ប្រជាជននៅក្នុងប្រទេសដែលមានចំនួនធៀបឲ្យបានច្រើន។វ៉ាសាំងប្រភេទ Kovax នេះត្រូវបានផលិតដោយវិទ្យាសាស្ត្រ Serum នៃប្រទេសឥណ្ឌាក្រោមអាជ្ញាប័ណ្ណពីក្រុមហ៊ុន Novavax ឲ្យកំណត់ព្រឹសបដាំចែកដំឡែកលើវ៉ាសាំង2 Kovax បានបញ្ជាទិញថ្នាំចំនួន350លានរួចហើយលោកវិច្ឆិមប៊ិនដិន,မារីនហ្គេឡាស៊ីម៉ៅជាជំនួយការនាយកអង្គការសុខភាពពិភពលោកបានឲ្យដឹង ថាការចុបបញ្ជីនេះមានគោលបំណងបង្កើនលទ្ធភាពទទួលបានជាពិសេសនៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបក្នុងនោះប្រទេសចំនួន41នៅមិនទាន់អាចចាក់វ៉ាក់សាំង10%នៃចំនួនប្រជាជនរបស់ប្រទេសទាំងអស់នោះទេខណៈដែលប្រទេសចំនួន98នៅមិនទាន់ឈានទៅដល់ការចាក់វ៉ាក់សាំងបានចំនួន40%នៅឡើយវ៉ាក់សាំងប្រភេទ Novavax គឺជាវ៉ាក់សាំងប្រភេទប្រូតេអ៊ីនមួយដែលត្រូវបានគេប្រើប្រាស់ជាប្រភេទលក្ខណៈបច្ចេកវិទ្យាអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយដើម្បីការពារមនុស្សពីជំងឺ វាថ្លាមជំងឺរើមនិងជំងឺឆ្លងមេរោគផ្សេងផ្សេងទៀតប្រូតេអ៊ីននៅក្នុងវ៉ាសាំងនេះគឺបានបង្ហាញពីប្រសិទ្ធភាពខ្ពស់អាចការពារការឆ្លងនិងជំងឺធ្ងន់ធ្ងរបាន89.7%ប្រឆាំងទៅនឹងមេរោគ COVID-19 គណៈវាត្រូវបានតម្រូវឲ្យចាក់ចំនួន2ដោះផងដែរហើយវ៉ាសាំងត្រូវមានស្ថិរភាពនៅស្ថានភាពក្នុងទូត្រកោចន្លោះពី2ទៅ5អង្សាផ្សេងសូមរំលឹកផងដែរថាវ៉ាសាំងប្រភេទ Covovax គឺជាវ៉ាសាំងទី9ដែលត្រូវបានអនុម័តដោយអង្គការសុខភាព ប្រជាជនស្របពេលដែរវាក់សាំងទាំងអស់នោះត្រូវបានទទួលភ្លើងបៃតងរួចហើយពីអង្គការសុខាភិបាលពិភពជាតិរូមមានវាក់សាំងដោយអូស្ពត AstraZeneca Pfizer BioNTech និង Moderna អាមេរិកនិងអង់គ្លេសមានកេរដំណែលឆ្លង COVID-19 កាលឡើងខ្ពស់ក៏មានការប្រួយបារម្ភ ករណីអ្នកឆ្លង COVID-19 បានកាន់ឡើងខ្ពស់មិនធ្លាប់មានពិសេសនៅក្នុងញូវយ៉កដែលមានករណីឆ្លងរហូតដល់ទៅ20,000ករណីនៅក្នុងមួយថ្ងៃជាមួយគ្នានេះផងដែរនៅទូតទាំងសហរដ្ឋអាមេរិកនៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមានមនុស្សសរុបទាំងអស់រហូតដល់16,37,507នាក់ទៀតបានឆ្លង COVID-19 គណៈពេលដែលអ្នកជំងឺដែលមានរហូតដល់ទៅ1,653នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូតទាំងសហរដ្ឋអាមេរិកសរុបនៅទូតទាំងសហរដ្ឋអាមេរិកអ្នកឆ្លង COVID-19 បានកាន់ឡើងខ្ពស់រហូតដល់ ទៅ51លាន61,281ករណីក្នុងនោះមានអ្នកស្លាប់រហូតដល់ទៅ82,65719អ្នកនិងជាសះស្បើយសរុបទាំងអស់រហូតដល់ទៅ40.47លានអ្នកបន្តពីបានជួបវិភាក្សាជាមួយនឹងក្រុមប្រឹក្សាផ្នែកសុខាភិបាលសហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍នេះលោក Joe Biden បានប្រកាសប្រាប់ប្រជាជនថាការចាក់វ៉ាក់សាំងដុសជំនួយមិនមែនជារឿងដាច់ថ្មីឡើយដូច្នេះលោកអំពីវ៉ានីវឲ្យប្រជាប្រដ្ឋទាំងឡាយប្រញាប់ប្រញាល់ទទួលបាននៃការចាក់ឲ្យបានលឿនបំផុតប្រធានាធិបតីរបស់អាមេរិក បានលើកឡើងថាយើងកំពុងសម្លឹងមើលឃើញរដូវរងាដែលពោពេញទៅដោយអ្នកជំងឺឆ្លងធ្ងន់និងស្លាប់ប្រសិនបើអ្នកបានចាក់វ៉ាក់សាំងពេញលਿੰងរួចចាក់បន្ថែមដុសជំរឿនបន្ថែមទៀតនោះអ្នកអាចនឹងការពារខ្លួនឯងអំពីជំងឺនិងស្លាប់បានយ៉ាងងាយបំផុតចំណែកនៅក្នុងប្រទេសអង់គ្លេសវិញបានរកឃើញករណី Covid-19 ថ្មីចំនួនរហូតដល់ទៅ93045ករណីបន្ថែមទៀតដែលបង្កអោយមានការឆ្លងរាលដាលយ៉ាងឆាប់រហ័សនៃវីរុសបំលែងខ្លួនថ្មីអូមីក្រុនការរាយការណ៍របស់នាយកដ្ឋានមន្ត្រី ក្រៅពីរបស់អង់គ្លេសលោក Boris Johnson បានហើយបានប្រកាសថាអភិបាលនឹងការរៀបចំលើកិច្ចប្រជុំគណៈ គណៈកម្មាធិការសង្គ្រូបន្ទាន់មួយស្ដេចអំពីវីរុសបម្លែងគ្រុនថ្មីអូមីក្រុននៅចុងសប្ដាហ៍នេះជាមួយនឹងរដ្ឋាភិបាលនៃប្រទេសស្កុតឡែនប្រទេសវែលនិងអៀកឡង់ខាងជើងផងដែរអ្នកនាំពាក្យរបស់រដ្ឋាភិបាលប្រទេសស្កុតឡែនបាននិយាយផងដែរថាវីរុសបម្លែងគ្រុនថ្មីអូមីក្រុនបាននឹងកំពុងតែបង្កឲ្យមានការកម្រៀមគំហែងទាំងខាងចាំការសុខភាពនិងសេដ្ឋកិច្ចបើតាមអាជ្ញាធរសុខាភិបាលរបស់អង់គ្លេសករណីឆ្លងនៃវីរុសអូមីក្រុនកំពុងតែកាត់បន្ថយលំដីដងក្នុងរយៈពេលមិនប្រហែលជា២ថ្ងៃនេះនោះឡើយនៅក្របដំបន្ទានទាំងអស់នៃប្រទេសអង់គ្លេសក្រៅពី ជាអ្នកនិរដីវារੂមមួយនេះត្រូវបានប៉ាន់ប្រមាណរួចទៅហើយថាមានចំនួនចរាចរណ៍ជាង80%នៃអ្នកឆ្លងថ្មីថ្មីនៅក្នុងទីក្រុងលង់មនុស្សអាយុច្រើនបំផុតនៃចិនស្លាប់នៅអាយុ135ឆ្នាំ នៅយុជ្ជរានបំផត់នៅចិនលោកយាយអាលីមីបាសេយូទីបានស្លាប់កាលពីថ្ងៃប្រហោះនៅក្នុងអាយុ135ឆ្នាំនៅតំបន់ស្វាយយ៉ាត់ស៊ីនជៀងរ៉េគូនេះបើតាមការបញ្ជាក់ពីមន្ត្រីចិនកាលពីថ្ងៃសៅរ៍យោងតាមនយុកដ្ឋានសាធារណៈនៃខាន់ស៊ីឡេលោកយាយបានកើតនៅថ្ងៃទី25ខែមីនាឆ្នាំ1886នៅឆ្នាំ2013លោកយាយត្រូវបានបញ្ជូនមកក្នុងបញ្ជីមនុស្សវ័យចាស់បំផត់របស់ចិនចេញដល់សមាគមចរិយាសាសនិងសុខាភិបាលមនុស្សចាស់របស់ចិនបើតាមសារព័ត៌មាន ជនលោកយីសាម៉ាញ់ណានឹងមានជីវិតប្រចាំថ្ងៃទៀងទាត់រហូតដល់លោកយីបានស្លាប់លោកយីតាំងតើទទួលទានអាហារទៀងពេលនិងរីករាយនឹងការហាងថ្ងៃនៅពេលដែលក្រៅផ្ទះពេលខ្លះគាត់ជួយមើលចៅតួនទីប្រជុំជនកូមោសេរិកនៅក្នុងខាន់ស៊ីឡេដែលមានលោកយីអាលីមីបានសេយូទីរស់នៅល្បីខាងមានមនុស្សចាស់អាយុ90ឆ្នាំឡើងច្រើនពីប្រសាឡើងនៃសេវាសុខភាពចូលរួមជាផ្នែកចំពោះការរុណៃបានយុរបស់ពួកគេទីភារងារសារព័ត៌មានចនស៊ុនហូបាននិយាយថារដ្ឋាភិបាលមូលដ្ឋាន បានផ្ដល់សេវាបុជិសាសការពិនិត្យសុខភាពដោយឥតគិតថ្លៃក្នុងការឧបត្ថម្ភមនុស្សវ័យចាស់ប្រចាំខែសម្រាប់អ្នកមានអាយុ60ឆ្នាំឡើងវៀតណាមកាត់ទោសប្រហារជីវិតបុរសតៃវ៉ាន់ចំពោះការលួចដឹកជញ្ជូនថ្នាំញៀន600គីឡូក្រាម លោការការក្រុងហូជីមិញមួយកាលពីថ្ងៃសកបានកាត់ទោសប្រហារជីវិតបុរស់តៃវ៉ាន់២នាក់ចំពោះការលួចដឹកជញ្ជូនថ្នាំញៀនមេតំវីតាមីន606គីឡូក្រាមកាលពីឆ្នាំ2019ឈៀងវេជីអាយុ32ឆ្នាំនិងយេនជីងវេអាយុ34ឆ្នាំត្រូវបានរកឃើញទូកកំហុសចំពោះការលួចដឹកជញ្ជូននិងលាក់ទុកសារធាតុញៀនខុសច្បាប់រដ្ឋអាញាបាននិយាយថាឈៀងត្រូវបានបុរសម្នាក់នៅតៃវ៉ាន់ជួលឲ្យនាំទំនិញបងកប់ក្នុងទុងបាសនិងស្វែងជួលក្លៀងមួយ ដែលបីលាក់តុកវានៅវៀតណាមបរិះនេះត្រូវបានសន្យាផ្ដល់ប្រាក់500ដុល្លារពេលសម្រាប់ការងារនិងវិលមកដល់តៃវ៉ាន់វិញជាងបន្ទាប់មកបានស្នើសុំឲ្យយេនជីងវេចូលរួមជាមួយខ្លួនអ្នកទាំងពីរបានចូលវៀតណាមនៅឆ្នាំ2019ដោយស្នាក់នៅក្រុងហូជីមិញនិងជួបជនពីរួមជាមួយនឹងអ្នកបើកជំនឿជាតិវៀតណាមម្នាក់ពួកគេបានទៅទួលតំណែងពីបរោះឡាវម្នាក់និងនាំយកទៅដាក់នៅឃ្លាំងមួយនៅក្នុងខេត្តដុងណៃ ជាប់ក្រុងហូជីមិញតាមកាមេរ៉ាសវត្ថិភាពប៉ូលីសបានឃើញមនុស្សមួយក្រុមចតឡានខុសនិងធ្វើសកម្មភាពគួរឲ្យសង្ស័យហើយក៏បានសហការជាមួយប៉ូលីសមូលដ្ឋានតាមដានមនុស្សមួយក្រុមនោះក្រោយខត់រົດយន្តពីនិតប៉ូលីសបានរកឃើញឧបករណ៍បំពង់សម្លេងជាច្រើនក្នុងកេះក្រដាសតែពេលពិនិត្យនៅក្នុងឧបករណ៍បំពង់សម្លេងថងបាស60គេរកឃើញធ្នាំ606គីឡូក្រាមនៅក្នុងកញ្ចប់ផ្លាស្ទិករាប់រយការស៊ើបអង្កេតបន្តថែមថាបានរកឃើញធ្នាំញៀន452គីឡូក្រាម នៅក្នុងទ ung បាសជឿច្រើននៅក្នុងឃ្លាំងមួយប៉លូឡូស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជ្រាបជូនក្នុងក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចំក្រុមការងារសូមអសិរាយនិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតាមតាមដងស្តាប់និងទស្សនារកកម្មវិធីល្អល្អរបស់ក្រុមការងារសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារមិនណាយដាក់រូបភាពបានតាមសាច់រឿងបាននោះទេ ក្រមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រមការងារវាយបានបង្កើតជាក្នុងកម្មវិធីថ្មីបន្ថែមទៀតសម្រាប់បុកមាយបងប្អូនដែលតែងតែគ្រប់គ្រងរកម្មវិធីរបស់ក្រមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហា ប្រសិនបាទពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកងក្រមកាងេវ៉ាវដើម្បីក្រមកាងេវ៉ាវចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងណេតីទីនបងប្អូនប្រិមិត្តអាចទម្លាក់ធ្នោមកកាន់លេខទូរស័ព្ទដែលក្រមកាងេវ៉ាវបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ link ដែលក្រមកាងេវ៉ាវបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រមកាងេវ៉ាវដើម្បីចុច link នោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ អព ாவ ព្រិមិតចុចលើសញ្ញាប្រ ույ ននោះទៅនឹងលូតលਿੰងដាក់ខាងមុខសសៃជាភាសាខ្មែរនិងខាងក្រោយសសៃជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចိုးចិត្តកម្មវិធីណាមួយនោះរបស់ក្រមកងឯកវ៉ាពុកម៉ែបងប្អូនអាចចុចលើលីងទាំងអស់នោះបានសម្រាប់ព័ត៌មាននៃក្រមកងឯកវ៉ាបានដកស្រង់យកមកជម្រាបចែកជូនដល់បងប្អូនប្រិមិតនៅពេលនេះគឺសិតតាចេះព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រមកងឯកវ៉ាបានដកស្រង់ចេញពីគិហាតម្ពល CEN និងគិហាតម្ពលរដ្ឋ សម្រាប់នាទីផ្ដោតជូននៅព័ត៌មានអន្តរជាតិរបស់ក្រមការងារនាពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបានលោកលោកស្រីនិងកញ្ញាប្រិយមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកការចូលទៅកັນ link description របស់ក្រមការងារជាជាជំនាញដំបូងលោកលោកស្រីនិងកញ្ញាក៏ RenderTarget ចូលទៅកັນ YouTube បន្តទៅចូល YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសក់ដែលមានអក្សរ S O M and a n g . clear s o k ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹង load ចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកញ៉ាចចុចនៅក្នុង channel មួយនេះនឹងចូលឲ្យចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹង load ចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជៀវហើយនឹងចុចសញ្ញារូបកណ្ដឹង លោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបានអាចចុចផ្សាយជាថ្មីហើយច្រើនៅចំណងជើងជាភាសាខ្មែរហើយខមកជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅទាំងអលឺនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆាណែលថ្មីមួយទៀតហើយអរគុណណាស់ត ேன் ចំពោះការគ្រប់តស្រមអគុណសូមជម្រាបលា